សូមចម្រើនពរនេះគឺជាទិដ្ឋភាពទាំងស្រុងនៃពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនៃអារាមវត្តស្ដេចពុនស្ថិតនៅឃុំចុផុចស្រុកមេសាងខេត្តព្រៃវែងហើយនេះគឺជាវេនបិណ្ឌទី9តម្រូវដល់ញាតិញោមប្រជាពុទ្ធបរិស័ទនៅភូមិស្ដេចបុណ្យជាវេនបិណ្ឌទី2របស់គាត់ផងដែរព្រោះក្នុងមួយភូមិគឺទទួលបាន2វេនព្រោះវេននេះគឺជាវេនផ្ដាច់ព្រាត់សម្រាប់ក្រុមញាតិញោមពុទ្ធបរិស័ទនៅភូមិស្នែកបុណ្យឃើញថាសម្រាប់ថ្ងៃនេះមានញាតិញោមពជាពុទ្ធបរិស័ទយ៉ាងច្រើនក៏បានអញ្ជើញមកប្រគេនចង្ហាន់បណ្ណបាតនិងតីទានផ្សេងៗក៏ដូចជាបច្ច័យសម្រាប់បច្ច័យបួននិងបច្ច័យកសាងនៅក្នុងអារាមវត្តស្នែកបុណ្យដូច្នេះដោយតេជានុភាពនេះសូមឧទ្ទិសជូនចំពោះបុព្វការីជនរបស់ញោមញាតិពុទ្ធបរិស័ទនៅភូមិស្នែកបុណ្យទាំងមូលនិងបព្វការីជនរបស់ញាតិញោមគ្រប់មជ្ឈដ្ឋានសូមឲ្យញាតិញោមដែលជាបព្វការីជននោះបានទៅកើតនៅក្នុងសុគតិភពដោយដែលជានិបន្ទនិផលចាស់ម្យ៉ាងទៀតសម្រាប់ញោមញាតិពជាពុទ្ធបរិស័ទស្រីប្រុសជាម្ចាស់សទ្ធាគ្រប់រូបគ្រប់ប្រាណដែលបានចំណាយធនធានពេលវេលាកម្លាំងកាយចិត្តដើម្បីមកទទួលកាន់វេនបិណ្ឌទី2សម្រាប់វេនបិណ្ឌនៅក្នុងវេនទី9នេះសូមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនជាពិសេសហ្នឹងគឺមានសុខភាពល្អបរិបូរណ៍ជៀសផុតពីជំងឺឈឺនិងកាត់ផ្សេងផ្សេងហើយប្រកបប្រកបកិច្ចការងារឲ្យបានជោគជ័យគ្រប់ភារកិច្ចការងារទាំងការលក់ចេញទិញចូលក៏ដូចជាបានសំប្រកបទៅនៅពុទ្ធវរមង្គលពរព្រះទាំង4សម្បត្តិទាំង3ហរិយទ្រព្យទាំង7ទីបំផុតនៃជាតិសូមឲ្យញោមជាម្ចាស់សទ្ធាគ្រប់គ្រងទាំងអស់បានជាបច្ចេកការរុផុតចាត់តុកគ្រប់គ្រប់គ្នាកំបីលេងគ្នាឡើយសមអនុមោទនា